ណានៅក្នុងមរជាដកទុក្ខនិបាទនឹងកាលនោះមានភិក្ខុលោកលោកចង់សឹកព្រះអង្គសួរទៅតែមកពីឃើញកូនកំមុំគេព្រះអង្គហ្នឹងអត់សឹកណាចង់បានប្រពន្ធចឹងព្រះមានធិព្រះអង្គអត់ទទួលអីទេថាអាហ្នឹងអញ្ចឹងហើយមេត្តាក្រៀមរូបគួនវិថោឯងហ្នឹងពីព្រោះថាសំបីតែបណ្ឌិតតែមានសេចក្តីបរិសុទ្ធក៏គង់បាត់បង់នៅសេចក្តីបរិសុទ្ធនឹងទៅបានហ្នឹងដល់លើភាពពងខ្ពស់ដល់យោក៏គង់វិញ្ញាណនៅភាពជាធំយោថាប្រដីនឹងទៅចាំបាច់និយាយថ្មីដល់ទៅអ្នកដែលមិនបរិសុទ្ធនោះព្រះអង្គម្ដែងចឹងឬទៅតាមព្រះអង្គនាំអតីតវិទានហ្នឹងមកអំពីរឿងព្រះបរមពុទ្ធសាសន៍ដែលព្រះអង្គកើតជាកងោកមកចំណែកគ្រាន់តែនៅក្នុងសុទ្ធពងនោះគឺស្អាតបាត់ទៅហើយហ្នឹងមានពលសម្បល់ដូចជាផ្កាកម្មិកាអញ្ចឹងពងនឹងស្អាតតាំងពីពងតែណាហើយដល់ទៅពេលចោះសម្បកពងចេញមកខ្លួននឹងពួរដូចមាសអញ្ចឹងហើយមានឆ្នោតក្រហមត្រាំស្លាបហ្នឹងណាហើយមានវត្តប្រតិបត្តិចងមុនទៀតណានៅនេះដែនដីដីព្រៃហើយមកពេលនៅនឹងទន្តកបរពតហ្នឹងណានៅក្នុងរវាងភ្នំទី3និងទី4ទៀតដែលចូលទៅដែនដីនៃព្រៃហើយមកពេលហ្នឹងណាមានការរស់នៅជាសុខសាន្តរហូត700ឆ្នាំណាយុវវ័យណាពេលព្រះអាទិត្យរះឡើងបានឡើងទៅទុំនៅលើកកូលភ្នំបានចងមន្តឧទេតិយ៉ាងចាក់ខុមាយកេជាអរិសវណ្ណោបថាវិទ្ធភាសោតាំងតាំងនមសាមិហរិសវណ្ណានបថាវិទ្ធភាសੰតយជ្ជកុតតាវិហរេមុភិវសੰនឹងនិយាយព្រះមនាវេតគុសពធម្មេតេមេនមោតេចមន្តបាលយន្តោនមតពុទ្ធានំនមតពោតិយានមោវិមុតតានំនិមោវិមុតតិយាអ៊ីមាំងសោបរិតតាំងកាត់ស្វាមោរោចរតិអេសនាបានចងមុនចឹងតែនឹងគឺនមស្ការហើយសង្គមឧទេតយ៉ាងចក្ខុមៃករាជាគឺថានមស្ការព្រះទឹកដែលមានសុរិយទេវបុត្រអាស្រ័យនៅនឹងព្រះទឹកនឹងឯងដែលព្រះទឹកនឹងគឺជាចក្ខុរបស់លោកក្នុងចក្រវាលនឹងឯងធ្វើឲ្យសត្វលោកនឹងមើលអីអីឃើញនឹងគឺដោយសារព្រះទឹកនឹងណាជាឯករាជ្យនឹងគឺថាគឺជាពន្លឺខ្លាំងជាងគេក្នុងចក្រវាលនឹងឯងណាអរិសវណ្ណនឹងគឺថាមានពួរដូចមាសបថាវិទ្ធប្រភាសੰគឺថាវាគ្របសង្កត់នៅលើផែនប្រតិទីនឹងឯងនឹងសੰតាំងនមសាមិនឹងហរិសវណ្ណោកថាវិទ្ធភាសោនឹងព្រោះហេតុដូច្នោះខ្ញុំសូមនមស្ការនៅព្រះអាទិត្យនោះដែលមានពួរដូចមាសគ្របសង្កត់លើផែនប្រតិទីនមស្ការអញ្ចឹងណាតយៈចកុតតាវិហរេមុតិរសੰសូមឲ្យថែរសានៅខ្ញុំអស់ថ្ងៃនេះនឹងសូមឲ្យខ្ញុំបាននៅជាសុខ
គ្រប់អិរិយាបថទាំង4វិហារេមុតិវសੰគឺនៅជាសុខក្នុងថ្ងៃហ្នឹងសូមក្តីសុខក្នុងថ្ងៃហ្នឹងនមស្ការដល់ព្រះតិតដែលមានសុរិយទេវបុត្រហ្នឹងហ្នឹងរួចទៅបាននមស្ការដល់ព្រាហ្មណ៍យេព្រាហ្មណាវេទពុសัพพធម្មេតេមេនមោតេចមੰបាលយន្តកណាគឺព្រាហ្មណ៍ឯណាយេព្រាហ្មណាវេទគុជាអ្នកបានដល់នៅវេទគូគឺវេទណាចឹងណាក្នុងធัวទាំងពួងនឹងនិយាយព្រះមណាវេទគុសពធម្មានោះនៅក្នុងធัวទាំងពួងក្នុងទីនេះគឺសម្ដេចយកពុទ្ធណាចឹងព្រះអតកថាសម្ដេចយកព្រាហ្មណ៍ដែលមានបាបបំផាត់ចោលហើយបានដល់នៅវេទគឺថាបានដឹងនៅសង្កតៈធัวនិងអសង្កតៈធัวណាបានដឹងចឹងនឹងជាព្រះសម្មាសម្ពុទ្ធតេមេនមោសូមព្រាហ្មណ៍នោះឯងណាតតួយកនៅការនមស្ការពីខ្ញុំណាទេចមੰបាលយន្តតសូមឲ្យព្រាបអ្នកឯងថែរក្សានៅខ្ញុំដូចបាននមស្ការតទៅទៀតអ្នកមត្តពុទ្ធេណាំងអ្នកមត្តពោធិយាណានឹងអ្នកមត្តខនោះសូមនមស្ការព្រះសម្មាសម្ពុទ្ធទាំងឡាយពុទ្ធេលាំងនោះអ្នកមត្តពោធិយាសូមនមស្ការថ្វាយបង្គំដល់ព្រះពោធិញាណណាណាអញ្ចឹងណាអ្នកមត្តពុទ្ធេណាំងអ្នកមត្តពោធិយាណមោវិមុតតាណាំងណមោវិមុតតយាណមស្ការដល់បុគ្គលដែលបានរួចផុតសាលាហើយនឹងហើយនឹងនមស្ការដល់វិមុតតតាំងជាវិមុតក្តីវិខំបញ្ញវិមុតក្តីជាមួយឆេតវិមុតក្តីបដិបាសតិវិមុតក្តីនិសរណវិមុតក្តីនឹងក៏សូមនមស្ការណានមស្ការអ្នកដែលបានរួចផុតជាព្រះអរហន្តហើយនមស្ការនៅវិមុតនឹងវិមុតដែលធัวនឹងទៀតអ៊ីម៉ាំងសោបរិតតាំងកតវាមោរោនឹងនិជាណាព្រះពុទ្ធរេខាទេទានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទេណាគេថារបស់កងោកហ្នឹងគឺបញ្ចប់ត្រឹមប៉ុណ្ណឹងឯងបញ្ចប់ត្រឹមថាអ្នកមត្តពុទ្ធាហ្នឹងអ្នកមត្តពោធិយាអ្នកមោវិមុតតាហ្នឹងអ្នកមោវិមុតយាអស់ត្រឹមប៉ុណ្ណឹងឯងតែត្រង់ដែលថាអ៊ីម៉ាំងសោប្រតាំងកតវាមោរោកងោកនោះឯងគឺថាបានណាបានធ្វើបរិទ្ធហ្នឹងណាចឹងណាអ៊ីម៉ាំងណាសោណាបរិទ្ធតាំងកតវាមោរោណាកងោកនោះឯងបានធ្វើនៅបរិទ្ធនេះហើយចរតិអេសនាក៏បានត្រាច់ទៅក្នុងការស្វែងរកអាហារចឹងហើយដល់ទៅពេលល្ងាចថ្ងៃជិតលិចហ្នឹងក៏បានសូត្រនៅបរិទ្ធចង់មុននឹងទៀតណាអាពេលទីយ៉ាងចក្ខុមៃករេជាអរិសវណ្ណោបថាវិតពភាសោតាំងតាំងនមស្សាមិហរិសវណ្ណੰបថាវិតពភាសੰយជ្ជកុតតាវិហរេមុរតតੰយេព្រះមណាវេតគុសពធម្មេតេមេនមោតេចមੰបាលយន្តោនមត្តពុទ្ធាណੰនមត្តពោធិយាណមោវិមុតតាណੰណមោវិមុតតយាអ៊ីម៉ាំងសោប្រតੰកតវាមោរោវេសមកបយីតេនឹងខាងក្រោយនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឯងនៅពេលព្រះអង្គសម្ដែងជាដកហ្នឹងព្រះអង្គសម្ដែងកងោកហ្នឹងបានចងនៅបរិទ្ធហ្នឹងហើយគេថាព្រះអតិតដែលបំភ្លឺនៅលោកជាឯករាជ្យលើផែនដីលើឆាកវាលហ្នឹងបានអស់ទៅដងគាត់ទៅនោះណានឹងសូមឲ្យព្រះអតិតហ្នឹងឯងដែលមានពលិរស្មីដូចនេះមានពលិគ្រប់ពីគាត់លើផែនដីហ្នឹងឯងរក្សានៅខ្ញុំមកអញ្ចឹងហើយបានតមកសិកាដល់ព្រះសម្មាសម្ពុទ្ធដែលឈ្មោះថាជាព្រះមន្តែបាបហើយនឹងសូមឲ្យទទួលការតមកសិកាពីខ្ញុំសូមអភិបាលរក្សានៅខ្ញុំសូមតមកសិកាដល់ពុទ្ធ
សូមនមស្ការដល់ប្រពុទ្ធញាណសូមបែកមង្គមនមស្ការដល់អ្នកដែលបានរួចផុតទាំងឡាយនិងសូមនមស្ការដល់វិមុតតធម៌ទាំងឡាយហ្នឹងអញ្ចឹងទៅនៅជាសុខអស់700ឆ្នាំចឹងហ្នឹងហើយមានព្រានទៅទៅឃើញចឹងព្រានទៅទៅឃើញដល់ទៅឃើញចឹងទៅគេមកប្រាប់កូនហ្នឹងប្រាប់កូនហើយព្រានហ្នឹងក៏ស្លាប់ទៅនៅតែកូននេះបានដឹងហើយក្នុងការនោះព្រះនាងខេមាអគ្គមហេសីនៃព្រះជាកូនព្រះនាងសីហ្នឹងយល់ស្បទៀតយល់ស្បតែឃើញមានកងោកមាសចង់ស្ដាប់ធัวថាកងោកមាសចេះសំដែងធัวអញ្ចឹងទៅព្រះជាហ្នឹងក៏សាក់ទួសាក់ទួទៅដល់ពួកអាមាតអាមាតថាព្រាមបានដឹងព្រាមថាមានមែនកងោកមាសហ្នឹងទៅសួរព្រាមទៅសួរព្រាមហ្នឹងព្រាមនឹងដឹងព្រាមហ្នឹងបានទទួលរង្វាន់ពីព្រះជាដើម្បីទៅចាប់កងោកមាសហ្នឹងព្រះនឹងទៅដាក់អន្ទាក់កងោកនឹងជន់អន្ទាក់ក៏អត់អន្ទាក់នឹងអត់ឆ្លោះដែរតែអត់ចត់ទេដល់អំណាចនៃការចងមុននឹងជន់ទៅលើអន្ទាក់នឹងដើរស្បអន្ទាក់នឹងក៏អត់ជាប់ដែរនឹងហើយនៅអស់7ឆ្នាំតែកងោកអត់បានងាប់ទេហើយតនាងខេម៉ានេះអត់បានកងោកមាសមកស្ដាប់ធัวចិត្តតែរីងរៃរាំរៃក៏សោយជាបង្កត់ទៅអញ្ចឹងទៅព្រះជាខឹងណាខឹងតែមកពីកងោកនឹងណាបែរតែអញ្ចឹងណាអញ្ចឹងក៏បានចាដាក់ស្ទាំងមាសមួយថានៅព្រៃហើយមកពៀនមានកងោកមាសអ្នកណាបានបរិភោគនៅសាច់កងោកនឹងគឺអត់ចេះចាស់អត់ចេះស្លាប់ទេដាក់ក្នុងហេតុមាសរួចបួលទៅព្រះជាក្រោយមកបានឃើញអញ្ចឹងឲ្យគេទៅចាប់កងោកចាប់អត់បានទេចាប់អត់បានរហូតអស់6រាជដោយតែរាជទី7ព្រះអនុមឡើងសោយរាជណាព្រះអនុមក្នុងកាលនោះជាព្រះរាជាទី7ឡើងសោយរាជដល់អញ្ចឹងឲ្យគេទៅចាប់កងោកនឹងព្រះនឹងទៅឆ្លាតទៀតណាឆ្លាតមើលដឹងអូកងោកចងមុនតាអញ្ចឹងដូច្នេះត្រូវរੂល្បិចយ៉ាងម៉េចក៏មកចងមុនតន់ឲ្យមកជាប់អន្ទាក់មកទៅបច្ច័នជនបទបាននាងកងោកមួយយកមកពង្រៀនទៀតពង្រៀនឲ្យចេះស្ទាត់តែចេះដៃចេះរំហ្មងកងោកហ្នឹងហើយគាត់ថាស្ទាត់មករៀនដៃខាច់ខាច់ចេះរងាវហ្មងចេះស្ទាត់ហើយយកទៅថ្ងៃមិនតន់ទេកងោកហ្នឹងមិនតន់តែមកសិកាផងដាក់អន្ទាក់ហើយត្រាច់ស្ទាត់មករៀនដៃខោះខោះកងោករងាវទៀតប្រុសនាងកងោកទៀតហ្នឹងឯនោះគ្រាន់តែឮសំឡេងនាងកងោកប៉ុណ្ណឹងទេណាពេលឡើងដែលស្ងប់អស់ហើយ700ឆ្នាំស្រាប់តែភពដួងអត់តាន់ចងមុននមស្ការផងស្រាប់តែហើវឹងមករោនាងកងោកចុះពុតចន្ទៈជាប់ជាចាប់តាមទៅយកមកថ្វាយព្រះជាព្រះជាគ្រាន់តែឃើញកងោកនឹងឯងពូមាសស្អាតទៀតស្អាតចឹងពេញប្រតិយមានឧបនិស្ស័យចូលព្រះអង្គនឹងព្រះអនន្តនោះនឹងកងោព្រះបរមពុរិស័ទចឹងទៅឲ្យស្ទុំលើប្រគងអីស្រួលបួលចឹងទៅព្រះបរមពុរិស័ទសួរថាមហាបពិត្រនិយាយបានណាទៀតកងោនិយាយបានមហាបពិត្រចាប់ទូង្គមអត់ទេអេយើងឮថាណាបានព្រីបានសោយចាច់តែឯងទៅអត់ចាស់ទៅអត់ខ្លាំងហើយបានកងោនឹងថាអញ្ចឹងអានឹងຕົកចិនចុះតែរឿងអ្នកបរិភោគដែលសោយឲ្យអត់ចាស់អត់ស្លាប់ប៉ុន្តែទូង្គមស្លាប់ដែរហើយចាំស្លាប់បើមិនស្លាប់ណាស៊ីកើតណាព្រះជាថាអញ្ចឹងណាហើយចូលបើទូបង្គំស្លាប់អ្នកដែលបរិភោគអ្នកដែលសោយសាច់ទូបង្គំហ្នឹងរឿងអីទៅថាមិនងាប់ទូបង្គំហ្នឹងក៏ងាប់ទៅហើយនោះអញ្ចឹងតែនឹងមនុស្សយើងវាដល់ល្ងងអញ្ចឹងវាមិនយល់រឿងហ្នឹងតែព្រះបរមពុរិស័ទពន្យល់ចំកន្លែងហ្នឹងគឺព្រះជាជ្រះថ្លាហ្មងទាំងតែយើងនឹងបានលឺមកថាអញ្ចឹងហើយអ្នកហ្នឹងក៏មានពោសម្បល់ល្អម្ល៉េះ
ណាព្រះជាទូបង្គំដែលមានពួរសម្បុរល្អនេះណាមានហេតុតែមានអត់ហេតុទេនឹងកាលមុនណាទូបង្គំជាស្ដេចចក្រពត្តិនៅនគរហ្នឹងហើយបានដឹកនាំប្រជាជននឹងឯងឲ្យរក្សាសីល5ហើយទូបង្គំហ្នឹងគឺមានសីល5ជាប្រចាំដឹកនាំប្រជាជនឲ្យមានសីល5អញ្ចឹងទៅទូបង្គំអស់ជីវិតទៅទៅកាន់ឋានតាវតិនណាដល់អស់ជីវិតមកដោយអកុសលកម្មឯណានេះមួយឲ្យទូបង្គំមកកើតជាសត្វតេឆានប៉ុន្តែអានិសង្សសីល5ដែលទូបង្គំមានបានធ្វើឲ្យទូបង្គំនឹងមានពួរសម្បល់ដូចមាសស្អាតល្អអញ្ចឹងណាហ្នឹងអានិសង្សសីល5ហ្នឹងអញ្ចឹងឲ្យទៅកាន់ទេវលោកហើយទុំបីអកុសលកម្មឯណានេះមួយផ្សេងឯងដែលឲ្យមកកើតជាសត្វហ្នឹងណាអាហ្នឹងវាអញ្ចឹងណាមកកើតជាសត្វអានឹងដោយបានប្រកាន់ផ្សេងនេះតែត្រង់ដែលថាដល់ទៅជីវិតរស់នៅក្នុងប្រវត្តិកាលសិល5ឲ្យផលតែមានពួរសម្បល់ស្អាតនឹងអញ្ចឹងហើយត្រង់ដែលព្រះអង្គចេះធួទៀតតែសួរតែនេះកើតជាសត្វឯងមិននៅចេះធួថាឧបនិស្ស័យដែលធ្លាប់ចេះដឹងមកហ្នឹងគឺតែសុំបីទៅជាសត្វហើយក៏នៅតែចេះដឹងទៀតប្រទានអវត្តដល់ព្រះរាជាទៀតតែព្រះរាជាមិនសន់ជឿទេអ្នកឯងថាជាស្ដេចចាក់ឯងនៅនគរហ្នឹងមានអីជាផសាព្រះបរមពុរិស័ទថាអង្គការដែលទូបង្គំជាស្ដេចចក្រពត្តិមានរដ្ឋប្រកបទៅដោយកាយ7ប្រការណាជាជំនាញរបស់ទូបង្គំហើយធ្លាក់ចុះនៅក្នុងស្រះបោករណីនឹងឯងល្អអញ្ចឹងព្រះជាចាត់អធិបាយស្រះនឹងយករដ្ឋនឹងចេញមកទៀតនៅយករដ្ឋរបស់ស្ដេចចក្រណាគឺចេញមកព្រះជាជឿអូជ្រះថ្លាណាសូមឲ្យប្រពន្ធស័តសោយរាជបូជាពធរនឹងព្រមកាន់សិល5ណាជឿសិល5នឹងចឹងទៅព្រះបរមពុរិស័ទប្រគល់រាជសម្បត្តិអញ្ស្វាយព្រះជាវិញទៅនៅទីដូចថ្ងៃទៀតប្រទានអវាទដល់ព្រះជាជារឿយរឿយនឹងប្រទានអវាទថាសង្ខារគួរទាំងឡាយដែលបច្ច័យទៅជុំតាក់តែងសិតទៅវិលសិតទៅប្រែប្រួលសិតទៅជារបស់ដែលមានហើយត្រឡប់ទៅជាមិនមានវិញសូមមហាបពិតកុំប្រមាទកុំស្ទេសប្រហែសនឹងទូមានព្រះជាជារឿយរឿយអញ្ចឹងទៅទូមានព្រះជាពីសង្ខារគួរដែលបច្ច័យទៅជុំតាក់តែងហើយដល់ទីអំពីអមតៈមហានិព្វានមានពាក្យនិព្វានប្រាប់ព្រះជាទៀតហ្នឹងទៅនឹងហើយសង្ខារធម៌សតិជារបស់មិនទៀងប្រែប្រួលទៅទីនេះទៅមានហើយត្រឡប់ទៅជាមិនមានវិញបង្កើតខំមិនសម្លេចឲ្យដល់ព្រះជាណានៅបានទីដូចថ្ងៃក៏បានលាព្រះជាត្រឡប់មកកាន់ហិរញ្ញៈទុនដកហិរញ្ញៈឬហើយយ៉ាងទៀតថាទុនដកបរគាត់វិញចឹងទៅចាប់ពីពេលហ្នឹងមកព្រះជានៅក្នុងអវាទរបស់ព្រះបរមពុរិស័ទទាំងនឹងរក្សានៅសិលដឹកនាំប្រជាជនឲ្យកម្មសិលនឹងចឹងទៅក៏បានទៅកម្មសុគតិភពរួចបានព្រះអង្គទ្រង់ប្រកាសសច្ចៈធម៌សម្ដែងសច្ចៈនោះគឺមានទុក្ខសច្ចៈក្នុងវត្តដាក់នឹងឯងដែលប្រតិយនៅក្នុងសភាពនឹងទីងជាទុក្ខអនត្តាសង្ខារធម៌ប្រែប្រួលនឹងត្រៃសេចក្តីប្រាថ្នាមិនចេះឆ្អែតមិនចេះគ្រប់គ្រាន់នឹងនាំឲ្យមានសេចក្តីទុក្ខសោកសព្វគ្រប់ទាំងអស់មានតែព្រះនិព្វានទេដែលបញ្ចប់នូវបញ្ហាអស់ទុក្ខដោយដំណើរទៅនៅក្នុងអរិយមគ្គប្រកបពីអង្គ8ប្រការព្រះអង្គប្រកាសសច្ចៈធម៌ប្រជុំជាដកព្រះជាណាព្រះជាអង្គដែលបានសន្ទនាចំណេះសំណាលជាមួយនឹងព្រះបរមពុរិស័ទហ្នឹងបានមកជាអនន្តឯគឺណៅដែលមានពលសម្បល់ដូចមាសហ្នឹងបានមកជាតថាគតព្រះអង្គសម្ដែងជាប់ពិខុឯចំសឹកព
ព្រោះតែស្រឡាញ់ចូនគេហ្នឹងបានសម្រេចព្រះអរហន្តទៅទាំងមរជាដកធ្វើឲ្យពិខុហ្នឹងបានព្រះអរហន្តណាទាំងនឹងអញ្ចឹងដូច្នេះសេចក្តីនេះគឺជាការសម្ដែងឲ្យឃើញអំពីសច្ចធម៌ទាំងដែលមានការប្រព្រឹត្តទៅយ៉ាងណាយ៉ាងណាធ្វើឲ្យឃើញថារាគៈកិលេសសន្តហាហ្នឹងវាជាសភាវៈធម៌នឹងវាអត់មានជាយើងទេបើរាគៈហ្នឹងវាជាយើងរាគៈនៅក្នុងអ្នកដតីហ្នឹងយើងដែរតែដូច្នេះអានេះវាជាសភាវៈធម៌ដែលវាតែងមានអញ្ចឹងស្ដាប់ទៅគឺថាយល់យល់ធម៌បានត្រាស់ដឹងសច្ចធម៌ជាព្រះអរហន្តទៅណាទាំងរួចផុតចាកទុក្ខទៅនឹងចាំតែខ្ញុំបានសំដែងនៅមរតិដកនេះឲ្យសេចក្តីសង្ខេបប៉ុណ្ណឹងចង់បញ្ជាក់អំពីអានិសង្ខរបស់សិល5ដែលល្អអញ្ចឹងហើយព្រះធម៌នឹងមានប្រយោជន៍ដល់អ្នកស្ដាប់ទាំងសូមអនុមោទនា